្វែងយល់អំពីបាតុកម្មអហិង្សានៅទីក្រុងបង្កកប្រទេសថៃមូលហេតុធំនៃបាតុកម្មមាត្រាមួយចំនួននៃរដ្ឋធម្មនុញ្ញដែលបង្កើតដោយគណៈរដ្ឋមន្ត្រីដែលកើតចេញពីរដ្ឋប្រហារមុនការបោះឆ្នោតជាច្បាប់ដែលត្រូវបានបាតុករចាត់ទុកថាមហាកេងបន្លំពីព្រោះអ្វីពីព្រោះគណៈរដ្ឋមន្ត្រីដែលកើតចេញពីរដ្ឋប្រហារដឹកនាំដោយលោកប្រយុទ្ធចន្ទអូចាបានចែងច្បាប់មួយដែលអនុញ្ញាតសមាជិកព្រឹទ្ធសភា125នាក់ដែលខ្លួនជាអ្នកតែងតាំងឲ្យមានសិទ្ធិមានសំឡេងជ្រើសរើសនាយករដ្ឋមន្ត្រីរួមជាមួយសមាជិកសភាជាប់ឆ្នោតទាំង500នាក់ច្បាប់របស់គណៈរដ្ឋមន្ត្រីដែលកើតឡើងពីរដ្ឋប្រហាររបស់លោកប្រយុទ្ធគឺតម្រូវឲ្យយកសំឡេងពីសភាទាំងពីរដែលទាល់តែបានលើសពី375កៅអីឡើងទៅដែលពាក់កណ្ដាលនោះគឺ750ជាធម្មតាបើគិតតែសមាជិកសភា500នាក់បាក់ដែលប្រមូលសម្លេងបានលើសពីពាក់កណ្ដាល251ឡើងទៅនឹងអាចឈ្នះឆ្នោតហើយរើសនាយករដ្ឋមន្ត្រីបានដែលច្បាប់ថ្មីរបស់គណៈរដ្ឋមន្ត្រីធ្វើឲ្យបាក់ឈ្នះឆ្នោតសម័យនោះបាក់ភឿថៃមិនអាចមានសិទ្ធិដឹកនាំប្រទេសបានដោយសារតែចាញ់ប្រៀបសម្លេងស្រាប់របស់លោកប្រយុទ្ធចន្ទអូចាទាំង250នាក់ការកេងបន្លំនេះមិនអាចធ្វើឲ្យមហាជនពិសេសយុវជនជំនាន់ថ្មីដែលមានគំនិតប្រជាធិបតេយ្យអាចសំងំស្ងៀមបានទេទើបមានដំណើរការបាតកម្មជាហោហែមួយរយៈកន្លងមកនេះរហូតមានបាតកម្មអហិង្សាធំៗចាប់តាំងពីថ្ងៃទី14ខែតុលារហូតដល់ថ្ងៃទី18ខែតុលាហើយល្ងាចថ្ងៃទី19ខែតុលានេះយើងមិនទាន់ដឹងថាតើនឹងមានអ្វីកើតឡើងតទៅទៀតដែរបណ្ដាក្រុមបាតកោហិង្សាជាទូទៅតាមការអង្កេតរបស់អ្នកយកព័ត៌មានភាគច្រើននៅក្នុងវ័យពី20ទៅ30ឆ្នាំក្រៅពីនេះមានវ័យចម្រុះមានទាំងចាស់និងក្មេងការទៀមទាធំៗរបស់បាតកោគឺទី1សូមឲ្យលោកប្រយុទ្ធចន្ទអូចាលាចេញពីតំណែងទី2សូមឲ្យធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញជាពិសេសគឺដកអំណាចប្រសិទ្ធិទាំង250នាក់នោះមិនឲ្យមកមានសិទ្ធិលើសម្លេងសមាជិកសភាដែលបោះឆ្នោតដោយប្រជាជនដែលខុសអំពីច្បាប់សកលទី3ស្នើសុំឲ្យកំណែទម្រង់ស្ថាប័នព្រះមហាក្សត្ររួមទាំងទៀមទាឲ្យមានការដោះលែងក្រុមអ្នកដឹកនាំបាតកោដែលត្រូវរដ្ឋាភិបាលចាប់ខ្លួនអស់ជាច្រើនអ្នករូបទម្រង់ថ្មីនៃបាតកម្មខុសពីមុនដាច់ស្រឡះគ្មានអ្នកដឹកនាំច្បាស់លាស់ម្នាក់ម្នាក់សុទ្ធតែជាអ្នកដឹកនាំបាននរណាឡើងនិយាយក៏បានឲ្យតែពូកែវោហាចាប់មួយកានដល់10ចាប់អស់10កានដល់100ខុសពីបាតកម្មមុនៗដែលមានអ្នកដឹកនាំជាក់លាក់ពេលចាប់អ្នកដឹកនាំអស់ក៏ចប់ទី2ជាបាតកម្មបែបអំពើលំពេកវាយលឿនដកលឿនមិនបាច់មានវេទិកាប្រើតែរថយន្តគេណាត់មកជួបគ្នាត្រឹមតែ2-3ម៉ោងហើយក៏បបាយគ្នាត្រឡប់ទៅវិញអស់ស្អែកឡើងក៏ណាត់មកជួបគ្នាសាជាថ្មីនៅកន្លែងថ្មីដែលគេមិនអាចដឹងជាមុនហើយក៏បំបែកជួគ្នាទៅវិញនេះជារូបភាពមួយបែបដែលខុសអំពីមុនដាច់ស្រឡះទី3បាតកម្មធ្វើច្រើនកន្លែងក្នុងពេលតែមួយឧទាហរណ៍ថ្ងៃទី18ខែតុលាម្សិលមិញនេះគឺមាន 4-5 កន្លែងធំៗនៅតាមបណ្ដាខេត្តមួយចំនួនបាតកោចេញមកពីកន្លែងជិតនៅជិតទីណាក៏គេទៅចូលរួមទីនោះពីដើមគេប្រមូលមនុស្សមកពីទីឆ្ងាយៗទទួលបាយទឹករកកន្លែងឲ្យសម្រាកធ្វើបាតកម្មកាន់អាទិត្យកាន់ខែក៏មានក៏ប៉ុន្តែពេលនេះបាតកោស្នាក់នៅតំបន់ជិតមកធ្វើបាតកម្មពេលយប់ហើយទៅសម្រាប់យកកម្លាំងព្រឹកឡើងទៅធ្វើការល្ងាចឡើងមកទៀតនេះសុទ្ធតែជាទម្រង់ថ្មីៗដែលខុសពីមុនទី4បាតកោរក្សាគោលការណ៍អហិង្សាពេលមានជនទី3មកបង្កហិង្សាពួកគេនឹងនាំគ្នាទប់ស្កាត់ភ្លាមៗពីព្រោះពេលណាមានអំពើហិង្សានឹងនាំឲ្យមានការបង្ក្រាបពីរដ្ឋអំណាចដោយសារតែមេដឹកនាំរបស់ប្រទេសថៃបានដាក់ប្រទេសក្នុងភាពមានអាសន្នមានសំណួរថាតើនេះជាបាតកម្មខុសច្បាប់ឬយ៉ាងណាមានការបកស្រាយពីក្រមបាតកោនិងសាស្ត្រាចារ្យច្បាប់មួយចំនួនថាច្បាប់ខ្ពស់បំផុតរបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញដែលមានមាត្រាចែងថាប្រជាជនមានសិទ្ធិសេរីភាពនៅក្នុងការសម្ដែងមតិមានសិទ្ធិស្របច្បាប់ក្នុងការធ្វើបាតកម្មអហិង្សាដូច្នេះការដាក់ប្រទេសក្នុងភាពអាសន្នទាំងមិនចាំបាច់ឯណោះទេទើបជាការបំពានច្បាប់រដ្ឋធម្មនុញ្ញបតាមការអង្កេតជាទូទៅការពីបាតកម្មកាលពីថ្ងៃទី14មានការប្រមូលផ្ដុំមនុស្សច្រើនចាប់ពីផ្សារផារ៉ាហ្គនរហូតដល់ផ្លូវបំបែករាជប្រសង់បន្តទៅដល់មុខប៊ិចស៊ីធ្វើឲ្យរដ្ឋាភិបាលព្រួយបារម្ភក៏ដាក់ប្រកាសអាសន្នហើយស្អែកឡើងក៏បិទផ្លូវហើយនៅថ្ងៃទី15ពួកបាតកោក៏បំបែកគ្នាទៅជួបជុំនៅផ្លូវបំបែកស៊ីលុំហើយត្រូវបង្ក្រាបដោយការបាញ់ទឹកលាយជាមួយនឹងជាតិគីមីធ្វើឲ្យផ្សារភ្នែកការបង្ក្រាបនេះមិនបានធ្វើឲ្យបាតកោរាថយនោះទេ3ថ្ងៃក្រោយមករហូតដល់ថ្ងៃទី18ខែតុលាមានការកើនចំនួនជាលំដាប់ហើយកើនជាច្រើនកន្លែងខុសៗគ្នាទៅតាមវិធីបាតកោបែបអំពើលំពេកហើយរៀលដាលរហូតដល់តាមបណ្ដាខេត្តជាច្រើន
ជារួមនេះជាទំនាស់រវាងក្រុមអភិរក្សនិយមនិងក្រុមអ្នកប្រជាធិបតេយ្យនិយមដែលជាជំងឺរ៉ាំរ៉ៃអស់ជាច្រើនទសវត្សរ៍មកហើយយើងមិនអាចសន្និដ្ឋានបានថាតើនឹងដូចម្តេចទេឲ្យប្រកាសដោយពាក្យស្លោកចិនបុរាណតែងនិយាយថាសង្គ្រាមនិងសន្តិភាពតែងផ្លាស់ប្តូរវេនគ្នាមកសួរសុខទុក្ខយើងអស់ពីសង្គ្រាមក៏មានសន្តិភាពបន្ទាប់ពីសន្តិភាពក៏មានសង្គ្រាមបើកង់នៅតែវិលរបស់ទាំងពីរនៅតែផ្លាស់ប្តូរគ្នាผู้สมัครมาพบใหม่หน้าตาอะไรดีครับ